ក្រុមនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាព្រះដាច់ជគុណបាទគ្រូ5អង្គមានកេរ្តិ៍ឈ្មោះល្បីល្បាញបានលើកស្ទួយព្រះពុទ្ធសាសនាអសសាបាននិងអសសិលខ្មែរបងប្អូនជាទីគោរពរាប់អានបាទព្រះ គ្រូបាទចំនួន5ព្រះអង្គដែលកំពុងតែល្បីនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមបាទអំពីការផ្សព្វផ្សាយវិស័យធម៌ព្រះពុទ្ធសាសនាបាទជាពិសេសព្រះអង្គតែងតែមានចិត្តសន្តោសប្រពន្ធីបាទចំពោះបាទបរិស័ទបាទទាំងឡាយទៀតផងហើយព្រះអង្គតែងតែផ្ដល់នូវដំបូន្មានល្អៗបាទដែលផ្សព្វផ្សាយអំពីព្រះធម៌និងឲ្យបាទអ្នកដែលបានស្ដាប់ហើយមានការស្ងប់អារម្មណ៍បាទនឹងមានការតាំងចិត្តខ្ពស់បាទនៅក្នុងបាទការរស់នៅនាពេលបច្ចុប្បន្នហើយន
មិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នៅក្នុងព្រះរាជាណាចក្រកម្ពុជាបានប្រកាន់យកសាសនាព្រះពុទ្ធគឺជាសាសនារបស់រដ្ឋវិស័យព្រះពុទ្ធសាសនាចាក់ឬសគល់យ៉ាងជ្រៅនៅក្នុងផ្នត់គំនិតរបស់ប្រជាជនតាំងពីសម័យបុរាណកាលមកម្ល៉េះពិសេសសម័យអង្គរមកទល់នឹងពេលបច្ចុប្បន្ននេះព្រះពុទ្ធសាសនាបានដើរតួយ៉ាងសំខាន់នៅក្នុងការអប់រំផ្លូវចិត្តផ្នត់គំនិតរបស់ប្រជាជនឲ្យប្រកាន់ខ្ជាប់ខ្ជួននៅអំពើល្អសច្ចធម៌បាយុត្តិធម៌និងសីលធម៌ចេះជួយអ្នកដទៃមានចិត្តមេត្តាករុណាមិនបៀតបៀនគេបានមិនបៀតបៀនជីវិតគេនិងទ្រព្យសម្បត្តិគេប្រកាន់យកនូវភាពស្មោះត្រង់សុចរិតភាពត្រៀងបាទទៀងត្រង់ព្រះសង្ឃគឺជាបុព្វជិតនៅក្នុងវិស័យព្រះពុទ្ធសាសនាមានតួនាទីសំខាន់នៅក្នុងការផ្សព្វផ្សាយព្រះធម៌បណ្ដុះនៅអំពើល្អនៅក្នុងសង្គមបាទដឹកនាំផ្សព្វផ្សាយបាទទៅកាន់ផ្លូវល្អឲ្យរស់នៅប្រកបដោយក្តីសុខសេចក្តីស្ងប់នៅក្នុងផ្លូវចិត្តរំងាប់នៅអំពើបាបបច្ចុប្បន្ននេះប្រជាពលរដ្ឋខ្មែរបានបាស្គាល់យ៉ាងច្បាស់បាទព្រះគុណម្ចាស់ចំនួន5ព្រះអង្គបាទដែលព្រះសង្ឃដែលកំពុងតែមានកេរ្តិ៍ឈ្មោះល្បីល្បាញបាទមានចំណេះដឹងជ្រៅជ្រះបាទចេះច្បាស់នៅក្នុងវិស័យព្រះពុទ្ធសាសនាមានស្នាដៃលើកស្ទួយវិស័យព្រះពុទ្ធសាសនានិងថែមទាំងបានដើរតួនាទីយ៉ាងសំខាន់បាទជាគ្រូបាទអាចារ្យបាទអប់រំណែនាំនិងសបផ្សាយព្រះធម៌ឲ្យពុទ្ធបរិស័ទបាទក៏ដូចជាបាទឲ្យសាសនិកគឺជនដែលបើបានស្ដាប់ព្រះធម៌ហើយធូរស្បើយអំពីទុកកង្វល់ទាំងឡាយបាននឹងទុកលំបាកនានាដែលដក់ជាប់នៅក្នុងអារម្មណ៍នោះព្រះអង្គទាំង5អង្គនេះបើគឺផ្ដល់ដំបូលមានល្អល្អហើយក៏តែងតែបាទទទួលបាននូវការគាំទ្រហើយនឹងស្គាល់ច្បាស់អំពីសំណាក់បងប្អូនប្រជាពលរដ្ឋទៀតផងបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like